ជំរាបសួរនឹងសួស្តីបងប្អូនសាជាថ្មីចូលមកទស្សនាភាគបន្តនៃរឿងការត្រឡប់មកវិញរបស់សាវកកំពូល Human ដែលជាភាគទី13ហើយនិង14ចាប់ផ្ដើមនៅខ្សែរឿងបន្ទាប់ពី Human បាននិយាយថាគេគឺជាកូនសិស្សផ្ទាល់របស់នៃគ្រូគឺអាធ្វើនេះរកគ្នាដែលជាគ្រូសាអភិជនទាំងអស់នោះគ្មានអ្នកណាជឿនោះឡើយមានតែសម្លេងសឹកសៀវគ្នាថាវាមិនអាចទៅរីកនោះទេក្មេងប្រុសម្នាក់នេះពិតជាឥតគេខ្មាស់មែនដែលនិយាយកុហកបែបនេះដែលបាននិយាយអាងខ្លួនឯងថាគឺជាសិស្សមេធ្មប់បណ្ដាតភ្លើង Human ក៏បាននិយាយឲ្យស៊ូនេះបំរើម្នាក់នោះទៅព្រោះតែគាត់បានអញ្ជើញទៅទទួលខ្ញុំនៅនៃគ្រូគឺអានៅមាត់ទ្វារដោយអ្នកបំរើម្នាក់នោះបានញញឹមហើយតបថាពិតជាត្រឹមត្រូវហើយពួកអ្នកទាំងពីររូបនេះបានមកជាមួយនឹងនាងគឺអាប៉ុន្តែអ្នកប្រុសនៃគ្រូសាខាំពេរ៉ាក៏បានឆ្លើយថាគ្រប់គ្រាន់ហើយជាកូនសិស្សផ្ទាល់របស់នាងគឺអាវាមិនសមហេតុផលនោះទេស្រាប់ពេលនោះគឺអាក៏បានមកដល់គាត់និយាយត្រូវគាត់គឺជាកូនសិស្សផ្ទាល់របស់ខ្ញុំដោយអ្នកប្រុសគ្រូសាខាំពេរ៉ាក៏បាននិយាយនាងគឺអាបានទទួលយកកូនសិស្សហេតុអ្វីបានជាមិនប្រាប់ខ្ញុំមុនផងនាងមិនដឹងថាខ្ញុំមានសំណាងប៉ុណ្ណានោះទេដូច្នេះខ្ញុំនឹងបង្ហាញនៅសមិទ្ធផលចុងក្រោយរបស់ខ្ញុំនៅក្នុងឆ្នាំនេះឲ្យនាងបានឃើញគឺអាក៏បានតបទៅវិញមិនចាំបាច់នោះឡើយដោយនាងបានគីដៃរបស់ Human ជាប់ព្រោះថាគូដណ្ដឹងរបស់ខ្ញុំគឺជាគាត់សូមអ្នកទាំងអស់គ្នាក្រឡេកមើលដោយខ្លួនឯងទៅបន្ទាប់ពីឃើញបែបនោះធ្វើនេះរកគ្នាក៏បានភ្ញាក់ផ្អើលថាយ៉ាងម៉េចចំណែកអ្នកប្រុសគ្រូសាខំពេឡាឡើងគៀងតែម្ដងគេគឺជាគូដណ្ដឹងដែលមិនទាន់រៀបការគឺអាក៏បានបន្ថែមទីត្រូវហើយគាត់មិនត្រឹមតែជាសិស្សផ្ទាល់ខ្លួនរបស់ខ្ញុំនោះទេថែមទាំងត្រូវជាគូដណ្ដឹងរបស់ខ្ញុំទៀតផងធ្វើឲ្យ Human ភ្ញាក់ផ្អើលទាំងមិនបានត្រៀមខ្លួនឲ្យស៊ូអ្នកគ្រូតើមានរឿងអ្វីកើតឡើងនាងក៏បាននិយាយប្រាប់ទៅវិញតិចៗជីវិតអបជនរបស់ Wendy នៃគ្រូសាខំពេឡាគឺពុករលួយខ្លាំងណាស់គេបានប្រើឥទ្ធិពលគ្រូសារបស់គេដើម្បីបង្ខំឲ្យខ្ញុំរៀបការជាមួយនឹងគេឥឡូវនេះខ្ញុំមានឱកាសដើម្បីធ្វើឲ្យគេបោះបង់គំនិតមួយនេះចោលទាំងស្រុងបន្ទាប់មកនាងក៏បន្តញញឹមទាំងរីករាយហើយបន្តនិយាយសមិទ្ធផលវេទមន្តនៅក្នុងឆ្នាំនេះគូដណ្ដឹងរបស់ខ្ញុំនឹងខ្ញុំអាចទៅលេងបានដោយខ្លួនឯងតើត្រូវទេបងសម្លាញ់ដល់យូរមិនបន្ទាប់ពីស្ដាប់លឺនោះក៏បានព្យាយាមឆ្លើយហាហាបាទត្រូវហើយពួកយើងទាំងពីរនេះនឹងទៅទស្សនាដោយខ្លួនឯងផ្ទាល់បានបន្ទាប់ពីស្ដាប់លឺបែបនោះនេះប្រុសគ្រូសាខំពេឡា Wendy គេក៏បានខឹងយ៉ាងខ្លាំងមនុស្សស្រីដែលមានខ្សែភ្នែកអន់ៗបែបនេះខ្ញុំមិនចង់រៀបការជាមួយនឹងនាងនោះឡើយព្រោះថាមានមនុស្សស្រីស្អាតៗជាច្រើនដែលតាមតង់ខ្ញុំដោយពេលនោះអ្នកបម្រើរបស់គេក៏បានខលលោកម្ចាស់ត្រជាក់ចិត្តបន្តិចទៅព្រោះថាមានមនុស្សដែលមកពីគ្រួសារអភិជនជាច្រើនដែលបានចូលរួមនៅក្នុងកម្មវិធីមួយនេះពួកគេទាំងអស់កំពុងតែសម្លឹងមើលមកខាងពួកយើងបន្ទាប់មកក៏បានសួរទៅនាងគឺអាខ្ញុំមិនដឹងថានាងនឹងយកសមិទ្ធផលអ្វីខ្លះដែលបោកត្រៀមបង្ហាញនៅក្នុងឆ្នាំនេះនោះទេទោះឲ្យខ្ញុំជាអ្នកបង្ហាញមុនទៅចុះដោយសារតែគ្រួសារខំវេលារបស់ខ្ញុំគឺជាម្ចាស់ផ្ទះនៅក្នុងឆ្នាំនេះទេដៃមិនទេអ្នកបម្រើអញ្ជើញយកវាមកហើយយើងក៏បានឃើញអ្នកបម្រើមួយក្រុមកាន់នៅពេញតាដើរចូលមកអភិជនវ៉ាន់ឌីក៏បាននិយាយរៀបរាប់ប្រាប់សូមស្វាគមន៍អ្នកទាំងអស់គ្នាអសតមួយពេលនេះគឺក្នុងមនុស្សម្នាសូមពិសាបានឆ្ងាញ់គ្រប់គ្នាបន្ទាប់ពីភ្លក់លន់សូត្រតែគ្រីកគ្រូករួចហើយសូមលេងក្រុមរបស់អភិជនក៏បាននិយាយថាពិតជាអស្ចារ្យណាស់ត្រឹមតែមួយពេងតែទូចប៉ុន្តែអាចមានអារម្មណ៍ថាមានធម៌ពលខាងវិញ្ញាណច្រើនណាស់មើលទៅវាប្រហែលជាអសតអភូតហេតុជាមិនខានវ៉ាន់ឌីក៏បានញញឹមហើយនិយាយសូមអរគុណចំពោះការបញ្ជាក់របស់អ្នករាល់គ្នានេះគឺជាសមិទ្ធផលចុងក្រោយបង្អស់របស់គ្រូសាខំពេឡារបស់ខ្ញុំវាមានកំហៀងខ្ពស់នៃធម៌ពលខាងវិញ្ញាណថែមទាំងជួយស្ដារឡើងវិញនៃផ្លូវចិត្តដែលបានបាត់បង់ហើយខ្ញុំទើបតែឮថាមនុស្សមួយចំនួនបានបញ្ជាក់យ៉ាងច្បាស់ថាគាត់គឺជាអ្នកមានជំនាញខាងវេទមន្តប៉ុន្តែមិនមានសមិទ្ធផលវេទមន្តដើម្បីបង្ហាញនៅក្នុងឆ្នាំនេះនោះទេគាត់ថែមទាំងមានអារម្មណ៍ចង់មកប្រជុំដោះដូរទៀតផងនេះពិតជាគួរឲ្យស្អប់ខ្ពើមខ្លាំងណាស់ដោយពេលនោះ Human ក៏បានខ្ជិះអសត់ទាំងអស់ចេញពីមាត់វិញហើយពេលមួយនេះពិតជាស្អាតណាស់ប៉ុន្តែទើបតែវាយ៉ាប់បន្តិចបានផ្ទុកនៅស្ថានភាពញៀនជាច្រើនបន្ទាប់ពីស្ដាប់ឮ Human និយាយបែបនោះជាមួយនឹងទង្វើដែលមិនសមរម្យធ្វើឲ្យប្រុស Wendy មិនពេញចិត្តយ៉ាងខ្លាំងហើយអ្វីបានជាឯងហ៊ានហៅអសត់របស់យើងថាជាសម្រាប់បែបនេះតែមិនដឹងទេថាអសត់មួយនេះមានតម្លៃប៉ុណ្ណាដោយពេលនោះ Human ក៏បានរៀបរាប់តែម្ដងម្សៅថ្មភ្លើងចែងចាំងលាយជាមួយនឹងជាតិផ្អែមស្រកាអ្នកហើយនឹងសត្វពស់ចម្រាញ់សារធាតុចេញពីវ៉ានីឡាហើយថែមទាំងបានប្រើទឹកជ្រក់ដែលនៅក្នុងផ្ទាំងទឹកកកទៀតផងតើខ្ញុំនិយាយត្រូវដែរឬទេខ្ញុំក៏អាចផលិតបានដែរក្នុងពេលមួយថ្ងៃជាមួយនឹងឱសថបុរាណចំនួន 7-8 មុខផ្សេងទៀតតើពេលនេះលោកមានអារម្មណ៍ចង់បង្ហាញពីសមិទ្ធផលរបស់លោកទៀតដែរឬទេពេលនោះនេះប្រុសវ៉ានីក៏បាននិយាយឡើងឱសថដ៏អស្ចារ្យមួយនេះគ្រូសាខំពេឡារបស់ខ្ញុំបានចំណាយពេលជាច្រើនឆ្នាំដើម្បីអភិវឌ្ឍវាប៉ុន្តែបែរជាឯងមកបង្កាច់បង្ខូចដោយចេតនាដោយរបៀបណាប្រសិនបើឯងមិនអាចផលិតវាបាននៅក្នុងថ្ងៃនេះក៏មិនទោសតែខ្ញុំឆ្លើយឲ្យសោះពេលនោះគឺអាហារបែរដូចជាមានការព្រួយបារម្ភទៅ Human សើកំហូចកុំរេរញ៉ៃអីទូប្រុសរបស់យើងក៏បានតបនេះគ្រូមិនចាំបាច់ព្រួយបារម្ភនោះទេនេះគ្រូក៏ក៏បានបន្តស៊ូប៉ុន្តែតើលោកដឹងពីរូបមុនដោយរបៀបណា Human ឆ្លើយមិនរួចនោះទេបានត្រឹមតែឆ្លើយហេហេ Silphai នេះក៏បាននិយាយជំនួសពេលណាឆ្នាំត្រូវបានបម្រើ Silphai គឺជាអ្នកប្រាប់លោកម្ចាស់ដូច្នេះនៅស្ងៀមទៅបានហើយ Human ក៏ប្រញាប់ឆ្លើយតែម្ដងត្រូវហើយធ្វើឲ្យគឺអានេះក៏បានគិតបន្តិចដែរយ៉ាងណាមិញ Silphai បៃតងគឺជាដាវវានៅក្រោមបល្ល័ង្កនៃធាតុបើតាមប្រភពដើមរឿងបែបនេះវាមិនគួរឲ្យភ្ញាក់ផ្អើលនោះទេប្រហែលជារឿងធម្មតាហើយដែលគេដឹងពីរូបមន្តបន្ទាប់ពីដឹងថាអ្នកគ្រូគឺអាចជឿពេលនោះ Human គេក៏បានសរសើរ Silphai ពិតជាអស្ចារ្យមែនដោយពេលនេះ Human ក៏បានរៀបចំចម្រាញ់ថ្នាំដែលនៅលើតុមានខ្ទឹមបារាំងជាមួយនឹងការ៉ុតជាមួយនឹងកញ្ច្រានឆ្នាំងទៀតផងតែឯងមានកម្រងចង់ធ្វើម្ហូបឲ្យពួកយើងបរិភោគមែនទេអ្នករកគ្នាក៏បានអស់សម្លាយយ៉ាងខ្លាំងប៉ុន្តែ Human ក៏បានញញឹម Silphai ចាប់ផ្ដើមនៅគេក៏បានបញ្ចេញទៅធ្វើដៃជាមួយនឹងភ្លើងឆាបឆេះឡើងហាក់បីដូចជាកំ
ពុងតែឆានអ្វីម្យ៉ាងក្លិនដ៏ឈ្ងុយឈ្ងុយក៏បានផ្សាយភេទដល់ចំនួននេះរាល់គ្នាក្លិនមួយនេះពិតជាស្រស់ស្រាយមែនសូម្បីតែអ្នកប្រុសវ៉ាន់ឌីក៏បានភ្ញាក់ផ្អើលបើកភ្នែកធំៗតើនេះជាអ្វីវាគ្មានផ្លូវនោះទេដែលបរិសុទ្ធអាចបានកាមនេះបានប្រែគ្រឿងផ្សំម្ហូបអាហារទៅជាផលិតផលថ្នាំយូមិនក៏បាននិយាយពេលអ្នកអសររបស់ខ្ញុំបានចម្រាញ់រួចរាល់ហើយតើអ្នកណាខ្លះចង់សាកល្បងភ្លក់វាពេលនោះក៏មានបរិសុទ្ធចំណាំម្នាក់ដែលជាអ្នកជំនាញខាងថ្នាំវីតាមីនអន្តរជាតិឈ្មោះថា Madsen តែខ្ញុំអាចមានឱកាសភ្លក់អសររបស់លោកបានដែរទេចង់ដឹងថាគុណភាពវាយ៉ាងម៉េចដែរមិនទាន់ពីឃើញគាត់សុំភ្លក់គឺអាចក៏បានលួនមាត់ថាលោកគ្រូអសរ Madsen យូមិនក៏បានតបសុំអញ្ជើញដោយរីករាយដោយលោកគ្រូអសរ Madsen បន្ទាប់ពីលើកមួយកែលួនសូត្រទឹកក្អឹកបាក់ភ្នែកធំៗភ្ញាក់ផ្អើលយ៉ាងខ្លាំងនេះគឺជាអសរដ៏អស្ចារ្យដែលខ្ញុំនឹកស្មានមិនដល់ពេញមួយជីវិតខ្ញុំពិតជាមិននឹកស្មានថាមាននៅអសរចម្រាញ់ដ៏អស្ចារ្យបែបនេះសោះដែលវាអាចហៅបានថាគឺជាអសរវេទមន្តអ្នកប្រុសវ៉ាន់ឌីក៏បានលួនមាត់អ្វីទៅអសរវេទមន្តដែលអាចជួយបំបែកនៅផ្លូវចិត្តដោយគ្មានឧបសគ្គជិត300ឆ្នាំហើយដែលវាបានបាត់បង់ហើយលោកគ្រូអសរ Madsen ក៏បាននិយាយថាត្រូវហើយអសរវេទមន្តមួយនេះវាអាចល្អជាងអសរវេទមន្តកាលពី300ឆ្នាំមុនទៀតដោយគាត់ក៏បានដាក់ដៃលើទ្រូងអោនបន្តិចបើវាមិនពិតដោយអ្វីដែលខ្ញុំបាននិយាយខ្ញុំសុខចិត្តបងឲ្យអ្នកពាក្យកណ្ដាលនៃទ្រព្យសម្បត្តិរបស់ខ្ញុំទៅចុះហើយតែអ្នកប្រុសព្រមប្រាប់ពីអានកំបាំងនៃការចម្រាញ់អសរវេទមន្តមួយនេះយូមិនតបពីស្ដាប់ឮថាបងនៅទ្រព្យសម្បត្តិពាក្យកណ្ដាលឲ្យទៅគេញញឹមតែម្ដងលោកគ្រូអសរ Madsen ក៏បានបន្ថែមទៀតប្រសិនបើអ្នកប្រុសមានអារម្មណ៍ថាវាមិនគ្រប់គ្រាន់ទេលោកអាចស្នើបន្ថែមទៀតបានបន្ទាប់ពីស្ដាប់ឮបែបនោះអ្នករស់គ្នារត់ទៅភ្ញាក់ផ្អើលទៀតហើយទ្រព្យសម្បត្តិរបស់គាត់ពាក្យកណ្ដាលមានគ្រប់គ្រាន់ស្នើបន្ថែមទៀតអាយ៉ាយ៉ាងណាមិញអសរវេទមន្តដែលត្រូវបានបាត់បង់អស់រយៈពេលជាច្រើនឆ្នាំមកនេះវាត្រូវបានជួបដោយចៃដន្យហើយទាំងដែលមិនមានដំណងដើម្បីស្វែងរកយូមិនទឹកមុខញញឹមក៏បានតបអញ្ចឹងពេលនោះអ្នកប្រុសវ៉ាន់ឌីក៏បានស្រែកថាខ្ញុំគឺជាអ្នករៀបចំកម្មវិធីខ្ញុំគួរតែជាអ្នកដំបូងដែលបានស្នើលក្ខខណ្ឌមួយនេះមិនថាលោកគ្រូអសរ Madsen ចំណាយប៉ុន្មាននោះទេខ្ញុំនឹងចំណាយច្រើនជាងគាត់2ដងមិនតបពីស្ដាប់ឮបែបនោះលោកគ្រូអសរ Madsen គាត់មានពេជ្រចិត្តយ៉ាងខ្លាំងវ៉ាន់ឌីលោកដល់យូមិនខាងក្នុងចិត្តវិញរំភើបយ៉ាងខ្លាំងបន្ទាប់ពីស្ដាប់ឮពីការស្នើនៅទ្រព្យសម្បត្តិជាច្រើនទេខ្ញុំត្រូវតែស្របស្កាត់បន្តិចសិនហើយលេងចរិតថាវាមានតម្លៃទាបខ្លាំងណាស់បន្ទាប់មកក៏បានយកដៃឆ្កឹះត្រចៀកវាមិនគ្រប់គ្រាន់នោះទេហើយសមិទ្ធផលរបស់អ្នកគ្រូគឺអាចត្រូវបានបង្ហាញរួចរាល់ហើយពួកយើងគួរតែដល់ពេលត្រឡប់ទៅវិញដែរគឺអាចក៏បានតបល្អតោះអញ្ចឹងពួកយើងត្រឡប់ទៅវិញអ្នកប្រុសវ៉ាន់ឌីក៏បានស្រែកថាចាំបន្តិចសិនខ្ញុំនឹងចំណាយពាក្យកណ្ដាលនៃទ្រព្យសម្បត្តិរបស់គ្រូសា Compella របស់ខ្ញុំមក 40% នៃចំណាយលក់តើលោកយល់ព្រមដែរទេបន្ទាប់ពីស្ដាប់ឮបែបនោះយូមិនបានគិតស្រមើស្រមៃតែម្ដងដល់ស្រីស្អាតជាច្រើនយូពេលនេះពួកយើងខ្លាចជាអ្នកមានហើយសូមជួយអបអរសាទរផងអាយ៉ាលោកម្ចាស់ពិតជាអស្ចារ្យមែនពេលនេះក្នុងចិត្តរបស់គេរំភើបយ៉ាងខ្លាំងអាយ៉ាពេលនេះខ្ញុំបានខ្លាចជាអ្នកមានដូច្នេះខ្ញុំមិនអាចបដិសេធបាននោះទេត្រូវទេស៊ីលហ្វៃនាងក៏បានងក់ក្បាលត្រូវហើយដូច្នេះពេលនេះយើងមិនត្រូវជ្រួលច្របល់នោះទេហើយពួកគេក៏បានមកធ្វើកិច្ចសន្យានៅក្នុងបន្ទប់ប្រជុំទ្រព្យសម្បត្តិរបស់គ្រូសា Compella របស់ខ្ញុំពាក្យកណ្ដាលត្រូវបានបន្លែងស្ថិតនៅក្នុងចិញ្ចៀនអវកាសទាំងអស់នេះសូមពួកអ្នកពិនិត្យមើលចុះចំណែកនៃការលក់អសរវានឹងត្រូវបានផ្សាយទៅគណនីរបស់អ្នកជារៀងរាល់ឆ្នាំដូច្នេះតើអ្វីទៅជាអាថ៌កំបាំងនៃការចម្រាញ់ថ្នាំវេទមន្តយូមិនក៏បានរៀបរាប់ប្រាប់ថាមកពលនៅក្នុងថ្នាំវេទមន្តមិនមែនមកពីសម្ភារៈគ្រឿងផ្សំនោះទេប៉ុន្តែវាគឺជាខ្យល់នៅក្នុងឆ្នាំងដែលកំពុងតែចម្រាញ់វាមានសក្តានុពលជាងរង្វង់វេទមន្តដែលធ្វើឲ្យខ្យល់ឡើងកកកចំណែកវេទមន្តភ្លើងកម្រិតខ្ពស់អាចបន្លែងជាសារធាតុដែលជួយជំរុញធ្វើឲ្យវាដូចជារង្វង់វេទមន្តកុំហ៊ានធាតុដែលនៅក្នុងធាតុដើមដែលមានគុណភាពទាបគឺវាទាបពេកនៅក្រោមឥទ្ធិពលនៃរង្វង់វេទមន្តនឹងត្រូវបានជ្រាបចូលទៅកំហៀវខ្ពស់នៃធាតុនៅក្នុងខ្យល់ដូច្នេះអ្វីទាំងអស់ដែលខ្ញុំបានរៀបរាប់គឺជាគន្លឹះមិនចាំបាច់ស្វែងរកសម្ភារៈគ្រឿងផ្សំកម្រិតខ្ពស់ណានោះទេធ្វើតាមគន្លឹះរបស់ខ្ញុំគឺវាទទួលជោគជ័យហើយបន្ទាប់ពីស្ដាប់ឮបែបនោះនេះប្រុសវ៉ាន់ឌីឡើងភ្លឺភ្នែកតែម្ដងខ្ញុំយល់ហើយគឺអាចក៏បាននិយាយឥឡូវនេះលោកបានដឹងអានកំបាំងពីអសរវេទមន្តរួចរាល់ហើយពួកយើងមិនចាំបាច់ស្នាក់នៅទីនេះយូរនោះទេអ្នកប្រុសវ៉ាន់ឌីក៏បាននិយាយកុំព្រួយបារម្ភឲ្យនាងកើខ្ញុំមានរឿងមួយទៀតដែលចង់ពិភាក្សាជាមួយនឹងអ្នកទាំងពីរខ្ញុំមិនដឹងថាតើពួកអ្នកបានឮពីវាហើយឬទេយ៉ាងណាមិញចំពោះការផ្ទុះភ្នំភ្លើងឡានដាថ្មីនេះនាងក៏បានតបវាគ្រាន់តែជារឿងគ្រោះថ្នាក់ធម្មជាតិតែប៉ុណ្ណោះមានអ្វីចម្លែកអំពីវានោះទេវ៉ាន់ឌីក៏បានបន្តហាដំបូងឡើយពួកយើងបានបញ្ជូនមនុស្សទៅជួយសង្គ្រោះគ្រោះមហន្តរាយហើយក៏បានគិតដូចជានាងគឺដែរទោះតែប្រទេសឃើញដល់ខ្លួនឯងជ្រោះក្នុងភ្នំភ្លើងដ៏ចៃដន្យហើយក៏បានរកឃើញសត្វចម្លែកដ៏កម្រមួយដែលគឺជាដាននៃសត្វគីរិនដ៏ក្តៅគគុកបន្ទាប់ពីស្ដាប់ឮបែបនោះធ្វើឲ្យពួកគេក៏បានភ្ញាក់ផ្អើលដានសត្វចម្លែកគីរិនវាមិនមែនគឺជាសត្វវេទមន្តដែលមកពីទ្វីបខាងកើតទេឬតែវាអាចលេងឡើងនៅទ្វីបលោកខាងលិចរបស់ពួកយើងដោយរបៀបណានាងប្រុសវ៉ាន់ឌីក៏បានបន្តនិយាយទៀតត្រូវហើយពួកយើងក៏មិនដឹងពីមូលហេតុដែលវាលេងឡើងនៅទីនេះដែរប៉ុន្តែវាប្រកាសណាស់គឺជាសត្វចម្លែកមួយក្បាលនោះដែលវាកំពុងយាមត្បូងដែលត្រូវបានឆេះដោយភ្លើងយូមិនក៏បានបន្តគិតទីត្បូងថ្មភ្លើងត្រូវហើយត្បូងគុជថ្មភ្លើងជាច្រើនដែលមានតម្លៃវាត្រូវជាកំណប់នៅក្នុងរឿងព្រេងនិទាននៃទ្វីបខាងកើតដូច្នេះពួកយើងចង់អញ្ជើញពួកអ្នកទាំងពីរចូលទៅទស្សនាជាមួយនឹងគ្នាដោយផ្ទាល់ហើយក្រោយពេលនេះត្រូវបានបញ្ចប់សត្វចម្លែកគីរិនគឺជាកម្មសិទ្ធិរបស់ពួកអ្នកចំណែកគុជត្បូងថ្មភ្លើងគឺជារបស់ខ្ញុំតើអ្នកទាំងពីរយល់យ៉ាងម៉េចដែរគឺអាចក៏ប្រញាប់ស៊ូភ្លាមតែម្ដងតើក្រុមរបស់ពួកលោកនឹងចេញដំណើរនៅពេលណាវ៉ាន់ឌីក៏បាននិយាយប្រាប់3ថ្ងៃក្រោយខ្ញុំចង់អញ្ជើញអ្នកទាំង3មកស្នាក់នៅក្នុងផ្ទះដ៏រាបទាបរបស់ខ្ញុំពី3ថ្ងៃសិនដើម្បីត្រៀមខ្លួនធ្វើដំណើរនៅ3ថ្ងៃខាងមុខយូមិនក៏បាននិ
ញើមឲ្យគិតក្នុងចិត្តខ្ញុំក៏ចង់ឃើញដែរថាត្បូងថ្មភ្លើងមួយនោះគឺជាអ្វីនៅលើផែនដីបន្ទាប់ពីការប្រជុំជជែករបស់ពួកគេត្រូវបានបញ្ចប់ក្រុមរបស់គឺអាចក៏បានចាក់ចេញពីបន្ទប់ប្រជុំមនុស្សចំណេះរបស់នៃប្រុសវ៉ាន់ឌីក៏បានទូលលោកម្ចាស់ហើយអ្វីបានលោកចង់ប្រើរឿងសត្វចម្លែកគីរីនប្រាប់តែពួកគេឲ្យបានដឹងហើយសូម្បីតែទ្រព្យសម្បត្តិក៏ត្រូវបានចែកជាមួយនឹងពួកគេដែរវ៉ាន់ឌីគេក៏បានញញឹមខ្ញុំគ្រាន់តែយល់ព្រមយកពួកគេទៅទីនោះប៉ុន្តែមិនបានសន្យាថានឹងយកពួកគេត្រឡប់មកវិញឯណាបន្ទាប់ពីស្ដាប់ឮបែបមនុស្សចំណេះរបស់គេក៏បានសប្បាយចិត្តលោកម្ចាស់ពិតជាឆ្លាតមែនសម្រាប់បងប្អូនដែលមិនចង់រងចាំទស្សនាយូរនៅលើ YouTube អាចចូលទៅក្នុងគុណគោរព VIP របស់ Admin បានដើម្បីទស្សនាភាពបន្តដែល Admin បានផុសទៅដល់ភាគទី34និងបន្តផុសជារៀងរាល់ថ្ងៃនៅក្នុងគោរពមួយនឹងចំពោះតម្លៃមិនថ្លៃនោះទេត្រឹមតែ$1ក្នុងមួយខែតែប៉ុណ្ណោះឬក៏ស្មើនឹងកាត$1ហើយនៅក្នុងគុណគោរព VIP របស់ Admin មិនមែនមានតែរឿងការវិលត្រឡប់មកវិញរបស់សាវកកំពូល Human នោះទេនៅមានរឿងផ្សេងទៀតចំនួន5ប្រសិនបើបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍អាចទាក់ទងមក Telegram របស់ Admin ផ្ទាល់បានដើម្បីសាកសួរព័ត៌មានបន្ថែមចំពោះ link Telegram Admin នឹងទម្លាក់នៅក្រោម comment និងឲ្យសាច់រឿងភាគទី13ហើយនិង14របស់យើងក៏ត្រូវបញ្ចប់ត្រឹមនឹងដូច្នេះជួបគ្នានៅភាគបន្តពេលនេះ Admin សូមលាសិនហើយបាយបាយបងប្អូនទាំងអស់គ្នា